ស្ដីពុកប៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំសាជាថ្មីទៀតហើយអូខេអញ្ចឹងថ្ងៃនេះដែរខ្ញុំមានវីដេអូថ្មីទៀតហើយបងប្អូនដែលចង់បង្ហាញដល់បងប្អូនទាំងអស់គ្នាអញ្ចឹងនេះគឺជាប្រភេទឡានរបស់យើងណាគឺជាប្រភេទឡាន Power Tanker ឬក៏ Super Truck ជាមួយនឹងការដឹកអាអិចកាយដីហ្នឹងហើយចង់ដឹងថាយើងដឹកអញ្ចឹងដើម្បីអ្វីតោះតាមខ្ញុំទាំងអស់គ្នាអញ្ចឹងខ្ញុំដឹកនេះគឺខ្ញុំដឹកធ្វើម៉េចកុំឲ្យអាអិចរបស់យើងនេះណាធំដែរកុំឲ្យគាត់ធ្លាក់លើឡានហ្នឹងហើយអញ្ចឹងនេះគឺជាគម្រោងរបស់យើងធ្វើម៉េចកុំឲ្យគាត់ធ្លាក់សោះដល់យើងបើក3-4ជុំទៅតោះឥឡូវខ្ញុំធ្វើការបើកជូនបងប្អូនអរគ្នាម្ដងតែបងប្អូនបងបងបងបងបងបងបងតាមបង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 អូខុសទៀតខុសបងដឹកឲ្យបងពុកមកពលមើលទៀតបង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 តាវិញបងប្អូនទៅវិញណាខ្ញុំកង់លើเลยเต็มបងប្អូននេះតែបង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 នេះបងប្អូនអត់មានបញ្ហាទេបើកឡើងមកអេមតែម្ដងតែរៀងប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 ងphong này bộ này mình phong vừa là phong điจะลานอยู่ว่าตำอันอยู่เลี้ยงนี่จำเดือนมันดังรู้มันอยู่จะเลี้ยงก่อนต่อมองมาชุมไปไหนบงบงบงบงบงกับตำกัดโคตรเลยบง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 บ
Dạ thầy coi đó tít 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 nè em tem làm ô này đàn của dưới nè mà sẽ nằm vào con đá nè ngay video của chúng mình đọc là ai xong con chắc là video của mình trong video của tôi cho cái dòng tốt rồi họ còn trong bài gì nào là muối có nó và có dòng mình tên mình thấy tôi chọn những cái tế xong con chắc là tôi sẽ chụp cái là video coi xong một con nó sẽ chụp đi bye bye